អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមទាំងអស្គនេជាទីមេត្រីអ្នកនាងមិសុជាតាភរិយារបស់លោកសវណ្ណរិទ្ធីបាននិយាយពីហេតុការណ៍មួយដែលមិនចឺក៏ប្រមាណចាយចង់នឹងថាតើគាត់បាននិយាយអំពីរឿងអ្វីនោះឥឡូវនេះយើងតាមដានកម្មវិធីនេះលំអិតទាំងអស្គនេ បើយោងតាមគណនី Facebook របស់អ្នកនាងមាសសិជាតាដែលជាភរិយារបស់លោកស្វាន់រិទ្ធីបានធ្វើការបង្ហោះរូបថតមួយសន្លឹកដែលជារូបពស់វាកាត់ផ្លូវនៅខាងមុខឡានរបស់អ្នកនាងដោយអ្នកនាងក៏ពុងតែមានផ្ទៃពស់ដែលជាជំនឿតតតគ្នាថាប្រសិនបើពស់ជួបស្ត្រីដែលមានផ្ទៃពស់នោះគឺវាវាមិនទៅមុខទេ ការជួបជាក់ស្ដែងរបស់អ្នកនាងសុជាតាបានធ្វើការនិយាយរៀបរាប់ប្រាប់ឲ្យដឹងថាធ្លាប់តែលឺមកប្រាប់ថាកលមៈមានទំនឹងឃើញពស់មកទៅឡានគាត់ថាវាបាក់ចន្ទាវាទៅមុខมันរួចទេតែដល់ពេលឃើញខ្លួនឯងដោយពាក្យគាត់និយាយនឹងចាស់ចាស់តែនិយាយថាអ្នកមានទំនឹងសាប់ពស់ខ្លាញ់ ឥឡូវជួបខ្លួនឯងផ្ទាល់យប់មិញម៉ោង12ជាងនៅហមកឡានគឺវាឃើញខ្ញុំហើយវាអោនក្បាលចុះក្រោមហើយវាទៅមុខមិនរួចសោះចង់កន្លះម៉ោងនៅតែមួយកន្លែងតរតែខ្ញុំបើកឡានហោះឆ្ងាយខ្ញុំចង់ដឹងក៏បောက်ក្រោយមកវិញក៏ឃើញសัตว์ពស់នោះវាវិញមែននេះបានចាស់ចាស់និយាយថាມັນជឿកំប្រមាណ សោមអើយកូនចៅជួបតែសំណាងល្អសុខសบายនិងអວຍវៃដែលខ្ញុំប៉ងប្រាថ្នាបានសម្រាប់ផងច ო ចានេះគឺជាហេតុការដែលអ្នកនាងសុជាតាបានជួបផ្ទាល់ដែលធ្លាប់តើលើចាស់ចាស់និយាយតគ្នាថាសត្វពស់ពេលដែលជួបស្ត្រីមានទំងន់គឺបាក់ចន្ទាគឺវាវេរទៅមុខមិនរួចនោះទេ ហើយរឿងនេះពិតជាធ្វើឲ្យមនុស្សជាច្រើនព្រឺរងមែនតើវាគឺជាការប៉ិនចា៎ឲ្យតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណមកបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា